បងប្អូនភ្លោះគឺជាកំណើតធម្មជាតិដ៏គួរឲ្យស្ញប់ស្ញែងមួយអស់លោកនាងជ្រាបទេថាកូនភ្លោះមានពីរប្រភេទគឺកូនភ្លោះពិតនិងកូនភ្លោះមិនពិតពាក្យថាកូនភ្លោះមិនពិតពីព្រោះទារកទាំងពីរនោះនៅក្នុងផ្ទៃម្ដាយតែម្នាក់ក្នុងពេលជាមួយគ្នានិងសម្រាលចេញមកមុនក្រោយគ្នាបន្តិចមែនក៏ប៉ុន្តែមានរូបរាងមុខមាត់ឬក៏ភេទមិនដូចគ្នាសោះហើយអ្វីដែលគួរឲ្យអស្ចារ្យជាងនេះទៅទៀតកូនភ្លោះមិនពិតអាចមានឪពុកផ្សេងគ្នាទៅទៀតតើវាអាចទៅរួចមែនដែរឬយ៉ាងណាសូមអញ្ជើញស្ដាប់ប្រសាសន៍របស់លោកវិជ្ជបណ្ឌិតអូលីវៀឌីពីឯកទេសសម្ភពនិងរកស្រីce qu'on appelle les vrais jumeaux complot ហើយតាមបែបភាសាបច្ចេកទេសថា monozygote គឺអំពីយ៉ាងកូនក៏កើតឡើងដោយការបូកបញ្ចូលគ្នារវាង oocyte ម្ដាយមួយហើយនិង spermatocyte ឪពុកមួយហើយអំពីយ៉ាងកូននេះមាន gene ដូចគ្នាទាំងអស់ក្រោយមកទើបបែកជា2ជាជីលីកា2គឺកូនភ្លោះនេះឯងជាការពពុះដែលមានកូនភ្លោះធម្មតាពិតៗនៅមានការពពុះមួយបែបទៀតដែលគេហៅថា dizygote ឬកូនភ្លោះមិនពិតទីរក់នៅក្នុងពោះម្ដាយតែម្នាក់មែនក៏ប៉ុន្តែអំប្រយងកើតឡើងដោយមេជីវិតពីរផ្សេងគ្នាពូគឺ spermatocyte 2ទៅជួបបង្កកំណើតជាមួយនឹង oocyte 2คล้ายទៅជាអំប្រយងកូន2អំប្រយងកូននីមួយៗនោះលូតលាស់រៀងៗខ្លួនទន្ទឹមគ្នាក្នុងពោះម្ដាយតែមួយរហូតដល់ពេលកើតនេះហើយដែលហៅថាកូនភ្លោះមិនពិតនិយាយដោយខ្លីកូនភ្លោះពិតគឺជាកូនដែលកកើតពីពងតែមួយមានទំហំ gene ដូចគ្នាទាំងអស់មានភេទដូចគ្នានិងមានរូបរាងដូចគ្នាបែបបាត់ផ្ទុយទៅវិញកូនភ្លោះមិនពិតមានកំណើតមកពីពងពីរផ្សេងគ្នានិង gene ក៏មានលក្ខណៈខុសគ្នាហើយអាចមានភេទផ្ទុយគ្នានិងមិនប្រកបថាដូចគ្នាទាំងស្រុងនោះទេរូបរាងមុខមាត់អាចដូចគ្នាខ្លាំងមធ្យមឬក៏តិចតួចដូចជាបងប្អូនបង្កើតដូចគ្នាទៀតដែរដូច្នេះបើក្នុងករណីមានឪពុកស្បែកខ្មៅម្ដាយស្បែកសនោះកូនភ្លោះមិនពិតអាចមានម្នាក់ដូចម្ដាយនិងម្នាក់ទៀតខ្មៅដូចឪពុកឥឡូវនាងខ្ញុំសូមជម្រាបជូនអំពីអ្វីដែលអស្ចារ្យមែនទែនរកល់មិនជឿបានសោះតែម្ដងនោះគឺកូនភ្លោះមានឪពុកពីរអ្នកផ្សេងគ្នាតើគេអាចបញ្យល់ហេតុការណ៍នេះបានយ៉ាងដូចម្ដេចតើស្ត្រីមានប្តីពីររួមគ្នាឬក៏យ៉ាងណាករណីភ្លោះបែបនេះមកពីស្ត្រីមានប្រុសស្នេហ៍ពីរបីអ្នកក្នុងពេលតែមួយឬមិនគួរឲ្យជឿមែននឹងស្ដាប់ទៅហាក់ដូចជាអសិលធម៌ផងសម្រាប់ប្រពៃណីវប្បធម៌ប្រទេសខ្លះក៏ប៉ុន្តែតាមបែបវិទ្យាសាស្ត្រគឺជាករណីមហាបង្កកំណើតរបស់មនុស្សស្រីនោះតែប៉ុណ្ណោះLes spermatozoïdes sont des cellules qui ont des durées de vie relativement courtes. Spermatozoïdes គឺជាកោសិកាមួយដែលមានអាយុវែងដល់ទៅ 3-4 ថ្ងៃឯណោះ។ដូច្នេះវាអាចទៅរួចដែលថាស្ត្រីរួមដំណេកជាមួយនឹងបុរសទី1នៅថ្ងៃច័ន្ទហើយដល់ថ្ងៃពុធគាត់ទៅរួមដំណេកជាមួយនឹងបុរសម្នាក់ទៀត។ហើយបើនៅថ្ងៃពុធនោះអូវីរបស់គាត់ដល់គម្រប់អាយុអាចបង្កកំណើតបានហើយបើសិនជាអូវីនោះជាមានអូវីស៊ីតឬមេជីវិត2ដូច្នេះមេជីវិតពីនោះអាចនឹងបង្កកំណើតជាមួយនឹង spermatocyte របស់បុរសទី1កាលពីថ្ងៃច័ន្ទដែលនៅរស់នៅឡើយនោះផងហើយនឹងជាមួយនឹង spermatocyte របស់បុរសទី2នោះផងដូច្នេះនឹងអាចមានការបង្កកំណើតពីអំប្រយង2ដែលគេហៅថាកូនភ្លោះច្រើនឬ grossesse gemellaire ក្នុងករណីបែបនេះកូននោះភ្លោះមែនក៏ប៉ុន្តែមានឪពុកពីរផ្សេងគ្នាបើសិនជាគេវិភាគទៅលើ ADN ជា jumeaux issus de deux pères différents កូនភ្លោះបែបនេះមិនមែនកម្រដោយជាការគិតស្មានឡើយនៅសហរដ្ឋអាមេរិកអ្នកឯកទេសបានប៉ាន់ប្រមាណថាក្នុងចំណោមកូនភ្លោះមិនពិត400មានមួយគឺជាកូនភ្លោះមានម្ដាយតែម្នាក់តែមានឪពុកផ្សេងគ្នាដូច្នេះសួរទៅវិជ្ជបណ្ឌិតថាតើគេអាចហៅថាជាកូនភ្លោះបានដែរឬយ៉ាងណាគ្មានចង្កោមជានីតិដូចគ្នាសោះព្រោះមានឪពុកខុសគ្នាគេមិនមែនជាកូនភ្លោះពិតទេក៏ប៉ុន្តែគេនៅតែត្រូវបានគេហៅថាកូនភ្លោះដដែលពីព្រោះគេចេញពីផ្ទៃម្ដាយតែម្នាក់នឹងកើតក្នុងពេលប្រហាក់ប្រហែលគ្នាឥឡូវយើងសូមបន្តចាប់អារម្មណ៍នឹងការបង្កកំណើតកូនដោយជំនួយវិទ្យាសាស្ត្រម្ដងការបង្កកំណើតនៅក្រៅផ្ទៃពោះម្ដាយនៅករណីនេះកូនមានឪពុកម្ដាយតែមួយបង្កកំណើតក្នុងពេលតែមួយក៏ប៉ុន្តែកើតមុននឹងក្រោយគ្នាអាចច្រើនឆ្នាំផងក៏បានតើអាចទៅរួចដែរឬទេវិទ្យាសាស្ត្របច្ចុប្បន្នពិតជាអាចធ្វើបាននិងមានធ្វើរួចមកហើយឧទាហរណ៍ជាក់ស្ដែងតារាចម្រៀងដ៏ល្បីល្បាញស៊ីលីនយ៉ុងក
quạt bàn bưng bẹ với chiếc xa áo chuối bằng co cầm nạt côn rồi hốt bàn côn bầy nẹ. Tám cặp bật, côn quạt đang bầy nẹ nút, trời bàn kia bằng co cầm nạt nút bê chì mùi khỉ nế, cụ bẹt, bôm dục mê chì vịt, bì mặt đáy, nâng spè mà tô dù ít bì ở bốc, áo mộc bằng co cầm nạt, khla chìa âm bì dòng côn, hỏi tựp chạm bình chôn tựk nông bút mặt đáy vĩnh, khla tiết có tục ở cọ sân, chạm chạm bình chôn tựk nông sụp bôn sụt trời chì mặt đáy nửa bì cầu. អ្នកស្រីសេឌិនជុងពពោះកើតកូនទី1 8ឆ្នាំមុនការពពោះជាលើកទី2ដែលជាកូនភ្លោះតើគួរឲ្យស្ងើចទេនៅពេលដែលកូនកើតមកចិញ្ចិរូបរាងមនុស្សត្រឹមត្រូវគេមិនបានហៅកូនទាំង3នោះថាជាកូនភ្លោះ3ទេទោះបីជាពេលបង្កកំណត់ដំបូងក្នុងពេលតែមួយក៏ដោយជាទូទៅឲ្យតែនិយាយអំពីកូនភ្លោះគេតែងតែគិតភ្លាមដល់ភាពដូចគ្នាបែបបាត់ក៏ប៉ុន្តែ ការសិក្សាជាច្រើនបានបង្ហាញថាបងប្អូនភ្លោះក៏មានភាពខុសគ្នាច្រើនដូចជាបងប្អូនបង្កើតផ្សេងៗទៀតដែរកូនភ្លោះខ្លះដូចគ្នាខ្លាំងខ្លាំងមែនទែនរហូតដូចជាគេឆ្លុះកញ្ចក់ដូចទាំងមុខមាត់ទាំងកាយវិការទាំងនេះគឺផ្ដល់ដោយធម្មជាតិពីកំណើតក្នុងពោះម្ដាយមានជែននោះមកជាមួយគ្នាក៏ប៉ុន្តែទោះបីជាដូចគ្នាក្តីមិនដូចគ្នាក្តីគេតែសង្កេតឃើញថា ក្នុងចំណោមកូនភ្លោះពីរនាក់តែងតែមានម្នាក់ខ្លាំងជាងម្នាក់តាត្រង់ចំណុចនេះវិជ្ជសាស្ត្របញ្យលយ៉ាងដូចម្ដេចដែរបើតាមលោកវិជ្ជបណ្ឌិតអង់ដ្រេឡុងកានីទំនាក់ទំនងម្នាក់ខ្លាំងម្នាក់ខ្សោយម្នាក់ត្រួតត្រាម្នាក់ម្នាក់រងរបស់កូនភ្លោះវាកើតឡើងតាំងពីពេលនៅក្នុងពោះម្ដាយម្លេះពីព្រោះនៅពេលដែលនៅក្នុងពោះនៅឡើយនៅជាអំរយងមានកូនមួយស្ថិតនៅចំហៀងខាងលើ មួយទៀតស្ថិតនៅចំហៀងរៀងចុះក្រោមបន្តិចមួយអាចស្រូបជាតិផ្លាសង់តាច្រើនជាមួយទៀតជាហេតុធ្វើឲ្យមានភាពខុសគ្នាជាប្រកបគឺកូនមួយអាចមានទំហំមានមាត់ធំឬក៏កម្លាំងខ្លាំងជាងកូនមួយទៀតបន្តរហូតដល់ពេលកើតចេញមកក្រៅនិងរហូតដល់ពេលពេញវ័យជាមនុស្សធម្មតាក្រៅពីការអភិវឌ្ឍសមត្ថភាពបែងចែកភាពខុសគ្នាយឺតជាងកូនធម្មតា កូនភ្លោះអាចមានសមត្ថភាពពិសេសខាងផ្នែកភាសាគឺគេមានភាសាសម្រាប់និយាយតាក់ទងគ្នាយល់គ្នារវាងតែបងប្អូនភ្លោះរបស់គេម្ដាយឪពុកមិនយល់ទេក៏ប៉ុន្តែភាសាទាំងអស់នោះគ្មានន័យតគ្នាវែងឆ្ងាយអ្វីឡើយផ្ទុយទៅវិញវាអាចពន្យឺតពេលវេលានៃការចេះនិយាយទៅកាន់មនុស្សដទៃជាសរុបកូនភ្លោះក្រចេះនិយាយជាងកូនកើតមកម្នាក់ឯងដល់ទៅ 6 ខែ អ្នកឯកទេសចិត្តសាស្ត្របញ្យលថាមកពីកូនភ្លោះមិនសូវប្រញាប់រស់រាន់ចង់មានទំនាក់ទំនងជាមួយពិភពខាងក្រៅជាមួយម្ដាយពីព្រោះគេយល់គ្នាគេទៅវិញទៅមករួចស្រាប់ទៅហើយ